ស្សនិកជនជាទីមេត្រីក្រុមមន្ត្រីអាមេរិកបានថ្លែងប្រាប់កាសែត New York Times ឲ្យដឹងថាវ័យចំណាស់របស់លោក Joe Biden កំពុងក្លាយទៅជាបញ្ហាសម្រាប់សេតាវីមានគាត់ជម្រាបថាលោក Joe Biden ដែលបច្ចុប្បន្នមានវ័យ79ឆ្នាំទៅហើយនោះគឺជាប្រធានាធិបតីដែលមានវ័យចំណាស់ជាងគេបំផុតរបស់សហរដ្ឋអាមេរិកត្បិតឥឡូវលោកមានអាយុ1ឆ្នាំលើអតីតប្រធានាធិបតីលោក Ronald Reagan នៅពេលដែលលោក Reagan បញ្ចប់អាណត្តិទី2របស់លោកទៅទៀតក្រុមមន្ត្រីអាមេរិកបាននិយាយក្នុងលក្ខណ្ឌមិនបញ្ចេញឈ្មោះកាលពីពេលថ្មីៗនេះថាអាយុរបស់លោកប្រធានាធិបតីលោក Joe Biden កំពុងក្លាយជាបញ្ហាសម្រាប់សេដ្ឋវិមាននិងបានទទួលស្គាល់ថាកម្លាំងពលំរបស់លោកគឺមិនដូចពីមុនទេហើយពួកគេត្រូវតាមមើលលោកជាប់ដោយស្ងាត់ស្ងាត់នេះបញ្ជាក់តាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មាន RT នៅថ្ងៃច័ន្ទទី11ខែកក្កដាឆ្នាំ2022ក្រុមមន្ត្រីអាមេរិកខាងលើបានប្រាប់កាសែត New York Times ឲ្យដឹងថាអាយុរបស់លោកប្រធានាធិបតីកំពុងប៉ះពាល់ដល់ទម្លាប់ការងារជាប្រចាំរបស់លោកជាពិសេសវាបានជំរុញឲ្យសេតាវិមានត្រូវផ្លាស់ប្តូរកាលវិភាគនៃការធ្វើដំណើររបស់លោកទៅក្រៅប្រទេសជាក់ស្ដែងដំណើរទស្សនកិច្ចរយៈពេល4ថ្ងៃរបស់លោកទៅកាន់តំបន់មជ្ឈមបូព៌ានាសប្តាហ៍នេះគឺដំបូងឡើយត្រូវបានគ្រោងនឹងប្រព្រឹត្តទៅភ្លាមៗបន្ទាប់ពីដំណើរទស្សនកិច្ចនៅអឺរ៉ុបរបស់លោកកាលពីខែឧសភាតែម្ដងក្រុមមន្ត្រីអាមេរិកបានសារភាពថាពួកគេកំពុងខ្លាមើលការធ្វើការងាររបស់លោកដោយខ្លាចក្រែងមានបញ្ហាណាមួយកើតឡើងក៏បញ្ជាក់ថាលោក Joe Biden ដែលបច្ចុប្បន្នមានវ័យ79ឆ្នាំទៅហើយនោះគឺជាប្រធានាធិបតីមានវ័យចំណាស់បំផុតរបស់សហរដ្ឋអាមេរិកត្បិតឥឡូវលោកមានអាយុ1ឆ្នាំលើសអតីតប្រធានាធិបតីលោក Ronald Reagan នៅពេលដែលលោក Reagan បញ្ចប់អាណត្តិទី2របស់លោកទៅទៀតកម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ